សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី13ខែសីហាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជីននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំចុះហត្ថលេខាបន្តកម្មវិធីថែទាំសុខភាពសម្រាប់អតីតយុទ្ធជនប្រធានាធិបតីអាមេរិកដូណាល់ត្រាំស្នើពីលទ្ធភាពនៃការស៊ើបអង្កេតការធ្វើពាណិជ្ជកម្មរបស់ចិនអង្គការផ្ដល់ជំនួយជនចំណាក់ស្រុកផ្អាកការជួយសង្គ្រោះជនចំណាក់ស្រុកនៃប្រទេសលីប៊ីដោយលើកហេតុផលពីគ្រោះថ្នាក់ក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកស្រុកស្ទឹងត្រែងថាសង្គ្រាមជាមួយឡាវមិនមែនជាជម្រើសល្អទេកម្ពុជានិងឡាវសម្រាប់ដកកងទ័ពក្រោយមានជម្លោះថ្នាក់ដឹកនាំនិងសេចក្តីរាយការណ៍អំពីលោកត្រាំបដិញ្ញាថាសហរដ្ឋអាមេរិកនឹងឈ្នះក្នុងការប្រយុទ្ធប្រឆាំងនឹងវិបត្តិថ្នាំញៀនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអគុណវឌ្ឍនាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំមានកម្រងចុះហត្ថលេខាលើសេចក្តីព្រាងច្បាប់ឲ្យคลายទៅជាច្បាប់ដែលនឹងបន្តកម្មវិធីនេះដើម្បីអនុញ្ញាតឲ្យអតីតយុទ្ធជនទទួលបានការថែទាំសុខភាពឯកជនសេចក្តីព្រាងច្បាប់ដែលទុកប្រាក់ដោយឡែកចំនួន 2,100 លានដុល្លារសម្រាប់បន្តកម្មវិធីថែទាំសុខភាពរបស់ក្រសួងការងារអតីតយុទ្ធជននឹងត្រូវចុះហត្ថលេខាដោយលោកប្រធានាធិបតីនៅឯក្លឹបវាយកូនគោលឯកជនរបស់លោកនៅក្នុងទីក្រុង Benminster រដ្ឋ New Jersey ដែលនៅទីនោះលោកប្រធានាធិបតីកំពុងឈប់សម្រាកវិសមកាលចំនួន17ថ្ងៃនេះយោងតាមការបញ្ជាក់របស់សេតវិមានកម្មវិធីដែលត្រូវអស់ថវិកាលឿនជាងការរំពឹងទុកនៅក្នុងពាក់កណ្ដាលខែសីហាបង់ប្រាក់ឲ្យអតីតយុទ្ធជនទៅពិនិត្យមើលជំងឺវិជ្ជបណ្ឌិតឯកជនប្រសិនបើប្រឈមរយៈពេលរងចាំយូរឬធ្វើដំណើរជាច្រើនដងកម្មវិធីនេះបានត្រូវបង្កើតនៅឆ្នាំ2014នៅក្នុងការឆ្លើយតបទៅនឹងរឿងអាស្រូវនៅឯមន្ទីរពេទ្យមួយកន្លែងរបស់អតីតជននៅក្នុងទីក្រុង Phoenix ភាគនិរតីនៃរដ្ឋ Arizona ដែលនៅទីនោះពួកអ្នកជំងឺរងចាំជាច្រើនដើម្បីទទួលបានការព្យាបាលទោះបីលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំស្វះស្វែងរករដ្ឋាភិបាលក្រុងប៉េកាំងជួយពីបញ្ហាប្រទេសកូរ៉េខាងជើងក៏ដោយលោកប្រធានាធិបតីត្រាំមានផែនការចុះហត្ថលេខាលើបទបញ្ជាប្រធានាធិបតីស្នើសុំឯកការិយាល័យពាណិជ្ជកម្មរបស់លោកពិចារណាពីការស៊ើបអង្កេតប្រទេសចិនលើបទចោទប្រកាន់ពីការលួចបច្ចេកវិទ្យានិងកម្មសិទ្ធិបញ្ញានេះតាមការបញ្ជារបស់មន្ត្រីរដ្ឋាភិបាលសហរដ្ឋអាមេរិកកាលពីថ្ងៃសៅរ៍វិធានការនេះត្រូវគេរំពឹងនឹងធ្វើឡើងនៅថ្ងៃច័ន្ទក៏ប៉ុន្តែវាមិនមែនជាការភ្ញាក់ផ្អើលសម្រាប់រដ្ឋាភិបាលក្រុងប៉េកាំងទេមិនមានពេលកំណត់ដើម្បីធ្វើការសម្រេចថាតើការស៊ើបអង្កេតជាការចាំបាច់ឬទេការស៊ើបអង្កេតបែបនេះអាចធ្វើបានយ៉ាងស្រួលកាលពីឆ្នាំទៅនៅក្នុងការនិយាយតាមទូរស័ព្ទកាលពីថ្ងៃសុក្រលោកប្រធានាធិបតីត្រាំបានសរសើរប្រធានាធិបតីចិនស៊ីជីងពីងចំពោះការគាំទ្រការបោះឆ្នោតការពីវេលថ្មីៗនេះដើម្បីដាក់ទណ្ឌកម្មកាន់តែខ្លាំងឡើងទៅលើប្រទេសកូរ៉េខាងជើងហើយនឹងមានដឹកនាំទាំងពីរបានបញ្ជាក់ឡើងវិញនូវការតាំងចិត្តរបស់ខ្លួនដើម្បីធ្វើឲ្យអូវទ្វីបកូរ៉េគ្មានអាវុធនុយក្លេអ៊ែរក៏ប៉ុន្តែយោងទៅតាមមន្ត្រីសហរដ្ឋអាមេរិកពីររូបដែលបានដឹងពីការនិយាយតាមទូរស័ព្ទនេះនិយាយថាលោកប្រធានាធិបតីត្រាំក៏បានប្រាប់ប្រធានាធិបតីស៊ីអំពីចំណាត់ការជាពោតកាន់លទ្ធភាពនៃការស៊ើបអង្កេតពីការធ្វើពាណិជ្ជកម្មរបស់ចិនមន្ត្រីទាំងនោះនិយាយថាពួកគេមិនត្រូវបានអនុញ្ញាតឲ្យពិភាក្សាជាសាធារណៈអំពីការនិយាយទូរស័ព្ទឯកជននេះហើយសូមនិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះលោកប្រធានាធិបតីត្រាំចង់ឲ្យពួកមន្ត្រីរដ្ឋាភិបាលអាមេរិកពិនិត្យមើលការធ្វើពាណិជ្ជកម្មរបស់ចិនដែលបង្ខំឲ្យក្រុមហ៊ុនអាមេរិកាំងចែករំលែកកម្មសិទ្ធិបញ្ញារបស់ខ្លួនដើម្បីបានចូលទីផ្សាររបស់ចិនដែលមានសេដ្ឋកិច្ចធំទី2ក្នុងពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកនោះអ
អង្គការផ្ដល់ជំនួយជនចំណាកស្រុកផ្អាកការជួយសង្គ្រោះនៅលើផ្ទៃទឹកលីប៊ីដោយលើកមូលហេតុពីគ្រោះថ្នាក់អង្គការគ្រូពេទ្យគ្មានព្រំដែនបានប្រាប់ឲ្យដឹងកាលពីថ្ងៃសៅរ៍ថាខ្លួនបានផ្អាកជាបណ្ដោះអាសន្ននៅសកម្មភាពកប៉ាល់ជួយសង្គ្រោះបណ្ដាលមកពីការចោទប្រកាន់ថាមានការគំរាមកំហែងពីឆ្មាំការពារដែនសមុទ្រលីប៊ីដែលមានភាពកក្លឿនកាន់តែខ្លាំងឡើងនៅក្នុងការយាមល្បាតឆ្នេរសមុទ្រដែលនៅទីនោះពួកអ្នកជួញដូរមនុស្សបានបើកបោទូកដែលដឹកជនចំណាកស្រុកយ៉ាងច្រើនសន្ធឹកសន្ធាប់ឲ្យបានទៅដល់តំបន់អឺរ៉ុបក្រុមអង្គការមនុស្សធម៌បាននិយាយថាមជ្ឈមណ្ឌលសម្របសម្រួលជួយសង្គ្រោះដែលប្រតិបត្តិការដោយឆ្មាំការពារដែនសមុទ្រអ៊ីតាលីបានផ្ដល់ព័ត៌មានដល់ពួកគេកាលពីថ្ងៃសុក្រការគម្រាមកំហែងរបស់លីប៊ីបណ្ដាលឲ្យមានគ្រោះថ្នាក់ខាងសន្តិសុខអង្គការមនុស្សធម៌នោះបានប្រាប់ឲ្យដឹងទៀតថាពួកអាជ្ញាធរលីប៊ីបានប្រកាសតំបន់ជួយសង្គ្រោះរបស់ខ្លួនដោយពង្រីកចូលក្នុងផ្ទៃទឹកអន្តរជាតិនៅថ្ងៃតែមួយយោធានៃប្រទេសប៉ាគីស្ថាននិយាយថាពួកភេរវជនបានវាយប្រហារដោយប្រើគ្រាប់បែកទៅលើរថយន្តយោធាដែលបានសម្លាប់ទាហាន8នាក់ហើយនិងជនស៊ីវិល7នាក់នៅក្នុងទីក្រុងខ្វេតតាភាគនិរតីនៃប្រទេសប៉ាគីស្ថានសេចក្តីថ្លែងការណ៍របស់កងទ័ពកាលពីថ្ងៃសៅរ៍បានប្រាប់ដឹងថាការផ្ទុះគ្រាប់បែកនោះក៏បានធ្វើឲ្យមនុស្ស25នាក់ដែលរងរបួសរួមមានជនស៊ីវិល15នាក់ផងសេចក្តីថ្លែងការណ៍នោះបានប្រាប់ដឹងទៀតថាគ្រឿងផ្ទុះបានត្រូវគេប្រើប្រាស់នៅក្នុងការផ្ទុះនោះបានធ្វើឲ្យរថយន្តនៅក្បែរនោះឆេះបន្ទាប់ពីរដូវយុទ្ធនាការឃោសនាបោះឆ្នោតយ៉ាងយូរពលរដ្ឋកេនីយ៉ាកំពុងវិលត្រឡប់ទៅកាន់ជីវភាពធម្មតាវិញបន្ទាប់ពីការប្រកាសដែលបានធ្វើឡើងកាលពីយប់ថ្ងៃសុក្រថាប្រធានាធិបតីអូហេរូកេនីយីតាជាប់ឆ្នោតជាប្រធានាធិបតីម្ដងទៀតសម្រាប់អាណត្តិទី2លោកបានផ្ដួលគូប្រកួតប្រជែងជាយូរយារណាស់មកហើយរបស់លោកគូរូរ៉ៃឡាអូឌីងកាបេក្ខជនប្រធានាធិបតីខាងគណៈបកប្រឆាំងបេក្ខជនទាំងពីរបានប្រពន្ធជ័យជំនះហើយនឹងតវ៉ាប្រឆាំងដែលទើបតែចប់កាលពីថ្ងៃសៅរ៍ព្រឹត្តិការណ៍ទាំងអស់នេះមិនមានឧបវទ្វៈហេតុទេយុវជនក្មេងៗ9នាក់បានត្រូវរាយការណ៍ថាបានត្រូវគេបាញ់សម្លាប់នៅក្នុងតំបន់ខ្ទងក្រីក្រម៉ាថានៃរដ្ឋធានីណៃរ៉ូប៊ីក្នុងរយៈពេលមួយយប់ក្នុងខេត្តស្ទឹងត្រែងមិនចង់ឃើញសង្គ្រាមកើតឡើងទេក្រោយពេលរដ្ឋាភិបាលកម្ពុជាប្រកាសបញ្ជូនកងទ័ពទៅកាន់ព្រំដែនឡាវក្រោយពេលដែលមានការចោទប្រកាន់ថាកងទ័ពឡាវបានចូលមកកាន់កាប់ទឹកដីខ្មែរនៅតាមព្រំដែនលោកសុកខេមរានៃ VOA បានធ្វើកិច្ចសម្ភាសជាមួយពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែងមួយចំនួនហើយបានរាយការណ៍មកថាពលរដ្ឋចង់ឲ្យភាគីទាំងពីរមានការចរចាគ្នានិងដកថយរៀងខ្លួនសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍នេះដោយតទៅភ្លាមៗក្រោយពេលដែលប្រមុខរដ្ឋាភិបាលគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមមន្ត្រីយោធាបានប្រកាសប្រើប្រាស់កម្លាំងប្រដាប់អាវុធនិងចំណាត់ការផ្នែកការទូតប្រឆាំងជាមួយនឹងកងទ័ពឡាវមួយចំនួនដែលត្រូវគេចោទប្រកាន់ថាបានចូលមកកាន់កាប់ទឹកដីកម្ពុជានៅតាមព្រំដែនក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងនោះពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែងមួយចំនួនមិនចង់ឃើញសង្គ្រាមកើតឡើងនោះទេលោកសេងសុគន្ធអ្នកស្រុកនៅក្នុងស្រុកស្ទឹងត្រែងខេត្តស្ទឹងត្រែងបានថ្លែងប្រាប់ VOA ថាជាការល្អប្រទេសទាំងពីរត្រូវជៀសវាងការប្រើប្រាស់កងទ័ពដោះស្រាយបញ្ហាអឺតាមការយល់ឃើញខ្ញុំថាយោធាតើអត់ដូចទេពួកគេខាងនោះក៏អត់មានដែរចា៎ហើយយើងក៏មិនចង់ធ្វើការហ្នឹងឲ្យគួរតែចែកគ្នាទៅឲ្យដករៀងខ្លួនទៅចប់បាទព្រោះយើងអត់ដែរលោកគេផងវាជាលោកយើងលោកសុគន្ធបានបន្តថាលោកបានកត់សម្គាល់ឃើញថាពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែងមិនមានការភ្ញាក់ផ្អើលអ្វីដែរមកដល់នឹងពេលនេះទោះជាមានការចល័តកងទ័ពនិងដឹងដំណឹងពីការគម្រាមដាក់អសានវិធរបស់រដ្ឋាភិបាលចំពោះភៀកគីឡាវដែលមិនទាន់ឃើញមានការបញ្ជាក់ពីគោលជំហរមកដល់ថ្ងៃសៅរ៍នេះបើតាមពលរដ្ឋដែលនៅទីរួមខេត្តស្ទឹងត្រែងម្នាក់ទៀតដែលធ្លាប់ធ្វើកិច្ចការជាមួយនឹងមន្ត្រីអង្គការសង្គមស៊ីវិលមួយបានថ្លែងប្រាប់ VOA ក្នុងលក្ខខណ្ឌមិនអោយប្រាប់ឈ្មោះថាការចរចាដោយសន្តិវិធីជាជម្រើសល្អខ្ញុំថាគួរតែយើងនិយាយគ្នាដោយសន្តិគឺល្អជាងយើងធ្វើសង្គ្រាមណាតែកាលណាធ្វើសង្គ្រាមវាធម្មតាមានការខូចខាតទាំងសងខាងណាបើសិនយើងមានការចរចាគ្នាល្អដែរបើសិនជាអាចនិយាយត្រូវណាហើយបើតាមម្ចាស់ផ្ទះសំណាក់មួយទៀតនៅក្នុងស្រុកសៀមប៉ាងដែលជាស្រុកកើតវិវាទព្រំដែននោះបានអះអាងថាអ្នកស្រីមិនទាន់ឃើញមានអ្វីប្លែកនៅដែរគឺដំណើរការមុខជំនួញពាណិជ្ជកម្មកំពុងប្រព្រឹត្តទៅជាធម្មតាហើយពលរដ្ឋគ្មានការជំលៀសចេញផងដែរ
អ្នកស្រីបានអះអាងថាពលរដ្ឋកំពុងរងចាំមើលការចរចារវាងប្រទេសទាំងពីរហើយនឹងការដោះស្រាយតាមមធ្យោបាយផ្សេងៗទោះជាយ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានធ្ងន់ធ្ងរជាឯកតោភាគីហើយជាសាធារណៈកាលពីថ្ងៃសុក្រមុនពេលលោកចេញបទបញ្ជាឲ្យកងទ័ពកម្ពុជាត្រៀមបើកការវាយប្រហារទៅលើទាហានឡាវប្រមាណ30នាក់ដែលកំពុងបោះទីតាំងនៅអូតាងាវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងអញ្ចឹងខ្ញុំសូមបញ្ជូនសារពីទីនេះអំពាវនាវចំពោះអាយដាមថងលុនស៊ីសលីតនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតាដកកងទ័ពចេញពីទឹកដីកម្ពុជាដោយគ្មានលក្ខខណ្ឌហើយអសានណវ៉ាត់យូបំផុតគឺថ្ងៃនេះគឺថ្ងៃទី11យូបំផុតនៅថ្ងៃទី17ខ្ញុំទុកឲ្យ6ថ្ងៃបើតាមលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះថ្ងៃទី2ខែសីហាឆ្នាំ2017ដែល VOA ទទួលបានកាលពីថ្ងៃសុក្រលោកហ៊ុនសែនបានប្រាប់នាយករដ្ឋមន្ត្រីឡាវគឺលោកថោងលុនស៊ីសូលិតថាតាមការពិនិត្យទីតាំងជាក់ស្ដែងដោយប្រធានគណៈកម្មការចម្រុះព្រំដែននៃប្រទេសទាំងពីរកម្ពុជាឡាវកាលពីថ្ងៃទី5ខែសីហាកន្លងទៅលើការសាងសង់ផ្លូវដោយកងវិស្វកម្មកម្ពុជានៅតាមបណ្ដោយទន្លេសេកុងក្បែរតំបន់អូអាឡៃនិងនៅតំបន់ដែលទាហានឡាវបោះទីតាំងនៅអូតាងាវស្រុកសៀមប៉ាងព្រំដែនខេត្តស្ទឹងត្រែងនិងខេត្តអូតាពើនោះបានបង្ហាញយ៉ាងច្បាស់ថាទាហានឡាវពិតជាបានរំលោភអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជានៅតំបន់ខាងលើនោះពិតប្រាកដមែនហើយរហូតមកទល់នឹងពេលនេះភាគីមិត្តនៅពុំទាន់បានដកកងកម្លាំងប្រដាប់អាវុធចេញពីទឹកដីកម្ពុជានៅឡើយទោះបីជាកម្ពុជាបានផ្អាកការធ្វើផ្លូវនិងបានដកគ្រឿងចាក់ចេញពីតំបន់នោះហើយក៏ដោយក្រៅពីអំពាវនាវកុំឲ្យពលរដ្ឋភ្ញាក់ផ្អើលរឿងចល័តទ័ពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានដាក់គម្រោងការធ្វើដំណើរទៅកាន់ប្រទេសឡាវដើម្បីជួបជាមួយនឹងសមាភិកីរបស់លោកនៅចុងសប្តាហ៍នេះផងដែរដើម្បីដោះស្រាយពីបញ្ហាវិវាទព្រំដែននេះបន្តតាមនាយករដ្ឋមន្ត្រីក្រមមន្ត្រីយោធាកម្ពុជាបានព្រមានធ្ងន់ធ្ងរឲ្យត្រូវផ្សព្វផ្សាយយ៉ាងទូលំទូលាយនៅក្នុងប្រទេសនិងក្រៅប្រទេសអំពីការបញ្ជូនកងទ័ពការត្រៀមខ្លួនបណ្តេញកងទ័ពឡាវបើកងទ័ពឡាវមិនដកថយដែលសកម្មភាពដូច្នេះបានកើតឡើងជាមួយនឹងកងទ័ពថៃផងដែរនៅពេលដែលមានវិវាទព្រំដែនជាមួយកម្ពុជាក៏ប៉ុន្តែគេមិនបានឃើញថាមានសកម្មភាពខ្លាំងក្លាផ្នែកយោធាយ៉ាងដូច្នេះបានកើតឡើងជាមួយនឹងកងកម្លាំងប្រទេសវៀតណាមដែលត្រូវចោទថាបានចូលមកជីកស្រះសង់ពុះយោធាធ្វើផ្លូវនៅតាមព្រំដែនក្នុងតំបន់ខ្លះកន្លងមកនោះទេគេឃើញថាវិស័យការទូតបានដើរតួជាជំនួសវិញទោះជាយ៉ាងណាក៏ដោយក្រមពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែងមួយចំនួនបានអះអាងថាជាការល្អដែរដែលកម្ពុជាមានការគម្រាមជាមុនទៅលើប្រទេសដែលចូលមករំលោភដែនអធិបតេយ្យកម្ពុជាហើយបង្ហាញកម្លាំងដើម្បីទប់ស្កាត់និងការពារបូរណភាពទឹកដីប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពគឺលោកយ៉ងកឹមអេងបានជឿជាក់ថាយោងតាមទំនាក់ទំនងរវាងកម្ពុជានិងឡាវហាក់ដូចជាគ្មានអ្វីដែលអាចឈានទៅដល់ការប្រើប្រាស់កម្លាំងយោធានោះទេកម្ពុជានិងប្រទេសឡាវគឺមិនជាមានបញ្ហាដែលថាមិនអាចជែកគ្នាបានទេព្រោះអីនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរអាចទៅវិជ័យគ្នាបានអាចដោះស្រាយបញ្ហារួមគ្នាបានជាច្រើនហើយលោកកំឯងបានទទូចឲ្យមានការដោះស្រាយដោយប្រយ័ត្នប្រយែងចំពោះចំនួនដីធ្លីទាំងជាមួយឡាវហើយព្រមទាំងដោះស្រាយចំនួនដីធ្លីជាមួយពលរដ្ឋកម្ពុជាផងដែរក្នុងពេលឬក្រោយពេលបញ្ចប់បញ្ហាជាមួយនឹងទាហានឡាវនៅតំបន់នោះប្រទេសកម្ពុជានឹងធ្វើការបោះឆ្នោតជាតិឬបោះឆ្នោតជាសកលនៅក្នុងខែកក្កដាឆ្នាំ2018ខាងមុខហើយព្រឹត្តិការណ៍រំលោភបំពានទឹកដីពីប្រទេសឡាវដែលផ្ដល់កំសួលនៃកម្លាំងជាតិនិយមខ្ពស់បំផុតនេះត្រូវគេរំពឹងថានឹងអាចជួយដល់អ្នកនយោបាយដើម្បីនឹងទាញយកប្រជាប្រិយភាពបានយ៉ាងងាយរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំសុខខេមរា VOA តាមពីព្រឹកថ្ងៃសៅរ៍លោកហ៊ុនសែនបានដឹកនាំគណៈប្រតិភូកម្ពុជាទៅទីក្រុងវៀងចន្ទប្រទេសឡាវដើម្បីចរចាលើសំណើរបស់លោកឲ្យភាគីឡាវចេញតបរបស់ពួកគេចេញពីតំបន់ដ៏ជំរងចម្រាស់មួយជាប់ព្រំប្រទល់នៃប្រទេសទាំងពីរក្រោយការចរចាភាគីទាំងពីរបានសម្រេចដកកងទ័ពសងខាងចេញពីតំបន់នោះដើម្បីបញ្ជៀសការប៉ះទង្គិចគ្នាដោយកម្លាំងយោធានៃប្រទេសទាំងពីរ
ការចរចានេះធ្វើឡើងក្រោយពីនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនកាលពីថ្ងៃសុក្របានព្រមានខ្លាំងៗទៅភៀកគីឡាវឲ្យដកកងទ័ពចេញពីតំបន់ចម្រុងចម្រាស់នោះដោយលោកបានប្រកាសថាលោកអស់ភាពអត់ធ្មត់នឹងភៀកគីឡាវលើបញ្ហានេះស្របពេលដែលរដ្ឋាភិបាលនៃប្រទេសឡាវមិនបានឆ្លើយតបនឹងលិខិតមួយច្បាប់របស់លោកលោកសុនារិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅរដ្ឋាភិបាលកម្ពុជានិងឡាវនៅព្រឹកថ្ងៃសៅរ៍នេះបានបញ្ជាឲ្យដកកងទ័ពរៀងៗខ្លួនចេញពីទីតាំងជំរងចម្រាស់នៅត្រើយម្ខាងនៃទន្លេសេកុងក្នុងខេត្តស្ទឹងត្រែងដែលកម្ពុជាចោទថាកងទ័ពឡាវបានបោះទីតាំងលើទឹកដីខ្មែរការសម្រេចនេះធ្វើឡើងបន្ទាប់ពីមានជំនួបមួយនៅទីក្រុងវៀងចន្ទនៃប្រទេសឡាវកាលពីព្រឹកថ្ងៃសៅរ៍រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិករបស់លោកគឺនាយករដ្ឋមន្ត្រីឡាវលោកថោងលុនស៊ីសូលីតជំនួបនេះគឺដើម្បីដោះស្រាយសំណើរបស់លោកហ៊ុនសែនដែលបានស្នើឲ្យភៀកគីឡាវដកកម្លាំងប្រដាប់អាវុធចេញពីតំបន់ក្បែរអូអាឡៃនិងតំបន់អូតាងាវក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងជាប់ព្រំដែនខេត្តអាតាពើរបស់ប្រទេសឡាវក្នុងសន្និសីទសារព័ត៌មានមួយដែលបានផ្សព្វផ្សាយតាម Facebook របស់នាយករដ្ឋមន្ត្រីខ្មែរនាយករដ្ឋមន្ត្រីឡាវបានបញ្ជាក់នៅចំពោះមុខលោកហ៊ុនសែនថាលោកបានបញ្ជាឲ្យដកកងទ័ពនៃប្រទេសរបស់លោកយ៉ាងយូរត្រឹមព្រឹកថ្ងៃអាទិត្យស្អែកនេះដើម្បីបញ្ជាការប្រជុំមុខដាក់គ្នានៃកម្លាំងផ្នែកយោធានាយករដ្ឋមន្ត្រីឡាវបានថ្លែងជាភាសាឡាវដោយមានការបកប្រែជាភាសាខ្មែរថាឥឡូវខ្ញុំបានបញ្ជាឲ្យអាជ្ញាធរពាក់ព័ន្ធដកកងកម្លាំងឲ្យកើតតនសោកផងពីកលែងសេកអមមិនឲ្យរឹតព្រឹកស្អែកមិនឲ្យពុតព្រឹកស្អែកលោកក៏បានសោកស្ដាយដែលមិនបានឆ្លើយតបឲ្យទាន់ពេលវេលាទៅនឹងលិខិតរបស់លោកហ៊ុនសែនស្ដីអំពីការស្នើឲ្យដកកងទ័ពចេញពីតំបន់ជំរងចម្រាស់ទោះជាយ៉ាងណានាយករដ្ឋមន្ត្រីឡាវលោកថោងលុនស៊ីសូលីតបានថ្លែងថាជំនួបដោយផ្ទាល់នេះមានការពិភាក្សាគ្នាត្រង់ទៅត្រង់មកនិងមានលក្ខណៈមិត្តភាពនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនដែលបានចាកចេញពីប្រទេសកម្ពុជាឆ្ពោះទៅកាន់ទីក្រុងវៀងចន្ទនៅព្រឹកថ្ងៃសៅរ៍ដើម្បីជជែកដោះស្រាយបញ្ហាព្រំដែននេះបានស្វាគមន៍ចំពោះការសម្រេចរបស់នាយករដ្ឋមន្ត្រីឡាវហើយលោកក៏បានបញ្ជាឲ្យកងទ័ពខ្មែរដែលបានចល័តកាលពីថ្ងៃសុក្រចូលទីតាំងដើមវិញអំបញ្ញមិញខ្ញុំបានបញ្ជារួចហើយទៅឲ្យកម្លាំងទៅអស់នៅចល័តចេញពីម្សិលពីកណ្ដាលមូលដ្ឋាននានាយើងត្រឡប់ចូលទៅកាត់ទីតាំងលោកហ៊ុនសែនចាត់ទុកថានេះជាជោគជ័យដ៏ធំមួយដែលភាគីទាំងពីរមិនប្រឈមមុខដាក់គ្នាដោយកម្លាំងយោធាលោកមានប្រសាសន៍បន្ថែមថាគណៈកម្មការចម្រោះព្រំដែននិងក្រសួងការបរទេសនៃប្រទេសទាំងពីរនឹងបន្តការពិភាក្សាគ្នាលើបញ្ហាដែលនៅសេសសល់ក្នុងលិខិតមួយច្បាប់ចុះថ្ងៃទី2ខែសីហាឆ្នាំ2017ផ្ញើជូនសមាជិកនាយករដ្ឋមន្ត្រីឡាវលោកហ៊ុនសែនបានស្នើឲ្យភាគីឡាវដកកម្លាំងប្រដាប់អាវុធចេញពីតំបន់ជំរងចម្រាស់លោកបានបញ្ជាក់នៅក្នុងលិខិតនិងមានអត្ថន័យដើមថាទីហ៊ានឡាវពិតជាបានរំលោភអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជានៅតំបន់ខាងលើនោះពិតប្រាកដមែនហើយរហូតមកដល់ពេលនេះភាគីមិត្តនៅពុំទាន់បានដកកម្លាំងប្រដាប់អាវុធចេញពីទឹកដីកម្ពុជានៅឡើយបើទោះជាកម្ពុជាបានផ្អាកការធ្វើផ្លូវនិងបានដកគ្រឿងចក្រចេញពីតំបន់នោះហើយក៏ដោយការចេញដំណើររបស់លោកហ៊ុនសែនទៅប្រទេសឡាវធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកបានព្រមានទៅភាគីឡាវដោយដាក់ការកំណត់ឲ្យដកកងទ័ពចេញពីតំបន់ក្នុងខេត្តស្ទឹងត្រែងឲ្យបានមុនថ្ងៃទី17ខែសីហាបន្ទាប់ពីការថ្លែងរបស់នាយករដ្ឋមន្ត្រីនៅយប់ថ្ងៃសុក្រក៏មានការចល័តទ័ពទៅទីតាំងក្នុងខេត្តស្ទឹងត្រែងផងដែរលោកមាសនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមកម្ពុជាបានថ្លែងប្រាប់ VOA ថាលោកបានគិតរួចមកហើយថានឹងមិនមានការប្រឈមមុខដាក់គ្នាផ្នែកយោធារវាងប្រទេសទាំងពីរនោះទេដោយសារប្រទេសទាំងពីរជាមិត្តល្អនឹងគ្នាលោកបន្តថាប្រទេសទាំងពីរហាក់ដូចជាទទួលឥទ្ធិពលពីប្រទេសវៀតណាមដូចគ្នាដូច្នេះលោកថាប្រសិនបើមានចំនួនអ្វីធ្ងន់ធ្ងរនឹងមានការលូកដៃដើម្បីសម្របសម្រួលខ្ញុំគិតថាប្រហែលជានឹងមានតម្រុយនៃការប្រាប់ពីភាគីណាមួយនោះបានជាសម្រាប់ជួបបានឡើងទីខុសទៅវិញចាំបញ្ញាបញ្ញានឹងគេអាចមានអ្នកសម្របសម្រួលទីបីណាមួយដែលឲ្យតម្រុយយើងទៅហើយទៅចរចាទៅដើម្បីសម្រាប់ប្រុសស្រួលទៀតជាងតែម្ដងណាលោកឈៀងវណ្ណរិទ្ធនាយកវិទ្យាស្ថានខ្មែរសម្រាប់ការសិក្សាយុទ្ធសាស្ត្របានប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកថានេះជាសញ្ញាវិជ្ជមានមួយក្នុងការកាត់បន្ថយការមិនយល់គ្នា
និងភាពតានតឹងដែលមិនចាំបាច់បើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រទេសកម្ពុជានិងប្រទេសឡាវបានត្រួតពិនិត្យព្រំដែននៅលើដីជាក់ស្ដែងបានជាង460គីឡូម៉ែត្រគឺស្មើនឹង 86% នៃខ្សែព្រំដែនរួមដែលមានប្រវែងប្រមាណ540គីឡូម៉ែត្រភាគីទាំងពីរក៏បានបោះបង្គោលព្រំដែនសរុបចំនួន121បង្គោលហើយនៅសល់ 14% ទៀតកំពុងបន្តការចរចាដោះស្រាយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA សហរដ្ឋអាមេរិកលោកដូណាល់ត្រាំបាននិយាយនៅថ្ងៃអង្គារថាសហរដ្ឋអាមេរិកគ្មានជំរឿះណាផ្សេងទៀតក្រៅពីការបង្ក្រាបការរិចរិលដាលនៃការប្រើប្រាស់ថ្នាំញៀនដែលនាំឲ្យមានប្រតិកម្មដូចជាការប្រើអាភៀនហៅថាអូភីអូតដែលសម្លាប់ពលរដ្ឋអាមេរិកកាំងជាង100នាក់ក្នុងមួយថ្ងៃថ្លែងពីទីលានវាយកូនគោលរបស់លោកក្នុងរដ្ឋ New Jersey លោក Trump បាននិយាយថាការរំលោភបំពានប្រើប្រាស់ថ្នាំញៀនក្នុងប្រទេសនេះបានកើនឡើង4ដងក្នុងរយៈពេល2ទសវត្សរ៍នេះស្របពេលដែលកិច្ចខិតខំប្រឹងប្រែងដើម្បីទប់ស្កាត់ការប្រើប្រាស់នេះបានចុះថមថយលោកបានសន្យាថានឹងຈັດវិធានការប្រយុទ្ធនឹងបញ្ហាដ៏ធំមួយនេះរួមទាំងការបន្ថែមទោសធ្ងន់ជាងមុនសម្រាប់បទល្មើសឧក្រិដ្ឋកម្មគ្រឿងញៀនពង្រឹងការត្រួតពិនិត្យបន្ថែមទៀតនៅតាមព្រំដែនភាគខាងត្បូងសហរដ្ឋអាមេរិកដែលជាកន្លែងសម្បូរទៅដោយការរត់ពន្ធថ្នាំញៀនចូលក្នុងប្រទេសក៏ដូចជាការប្រើប្រាស់ឱសថនិងការទប់ស្កាត់ថ្នាំញៀនផងដែរអ្នកស្រីស្លាទីសាហូកនៃ VOA រាយការណ៍អំពីរឿងនេះហើយអ្នកស្រីស៊ូបច្ចិន្ដាជួនសេចក្តីប្រែសម្រួលដូចតទៅអង្គយអមដោយភរិយារបស់លោកលោកស្រីម៉ាឡេនីនិងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងសេវាសុខភាពពលរដ្ឋលោក Tom Price លោក Trump បានប្រាប់ក្រុមអ្នកសារព័ត៌មានថាការរីករាលដាលនៃការប្រើប្រាស់ថ្នាំញៀនបានគំរាមកំហែងដល់ពលរដ្ឋអាមេរិកគ្រប់ជាន់ថ្នាក់តែការប្រើប្រាស់ថ្នាំអូភីអូតហួសកម្រិតបានកើនឡើងជិត4ដងចាប់តាំងពីឆ្នាំ1999មកហើយវាគឺជាបញ្ហាមួយដែលយើងមិនដែលបានឃើញពីមុនមកលោកត្រាំបានស្ដីបន្ទោសរដ្ឋបាលអាណត្តិមុនចំពោះវិបត្តិនេះដែលលោកបាននិយាយថាការកាត់ទោសដោយសហព័ន្ធទៅលើឧក្រិដ្ឋកម្មគ្រឿងញៀនបានថយចុះ 23% ក្នុងរវាងឆ្នាំ2011ដល់ឆ្នាំ2016ខណៈរយៈពេលនៃការកាត់ទោសជាមធ្យមសម្រាប់ពីរដ្ឋជនគ្រឿងញៀនសហព័ន្ធត្រូវបានបន្ថយលោកបានសន្យាថានឹងធ្វើវាឲ្យប្រសើរឡើងគណៈកម្មការមួយកាលពីសប្តាហ៍មុនបានជំរុញឲ្យលោកប្រធានាធិបតីប្រកាសពីកិច្ចការបន្ទាន់របស់ប្រទេសជាតិដើម្បីប្រឆាំងនឹងការរំលោភបំពានប្រើប្រាស់គ្រឿងញៀនទាំងនេះលោករដ្ឋមន្ត្រី Price បានថ្លែងថាពលរដ្ឋអាមេរិកកាំង 52,000 នាក់បានស្លាប់ដោយសារការប្រើប្រាស់សារធាតុញៀនលើសកម្រិតក្នុងឆ្នាំ2015ហើយចំនួននេះកំពុងតែបន្តកើនឡើងលោកបានថ្លែងបន្តទៀតថាភ្នាក់ងាររបស់លោកនឹងធ្វើកិច្ចការដើម្បីធានាដល់ការព្យាបាលនឹងដល់អ្នកញៀនថ្នាំទាំងអស់នឹងជួយគាំទ្រដល់ការងារស្រាវជ្រាវរិះរោគវិធីសាស្ត្រព្យាបាលការឈឺចាប់ដោយមិនប្រើប្រាស់សារធាតុញៀនលោករដ្ឋមន្ត្រី Price បានថ្លែងយ៉ាងដូចនេះថាទៅពិនិត្យនៅតាមសហគមន៍និងព្យាយាមស្វែងរកវិធីសាស្ត្រដែលមានប្រសិទ្ធភាពនានាដែលត្រូវបានយកមកប្រើប្រាស់នៅទីនោះតែវិធីសាស្ត្រមួយណាដែលបានផលមួយណាមិនបានផលនិយាយទៅកាន់គ្រួសារដែលរងគ្រោះដោយវិបត្តិគ្រឿងញៀននិយាយទៅកាន់ជនរងគ្រោះដែលធ្លាប់ញៀនអំពីវិធីសាស្ត្រដែលធ្វើឲ្យគេជាសះស្បើយពីការញៀនបានលោករដ្ឋមន្ត្រី Price បានថ្លែងបន្តទៀតថាពជាស្ថានជាតិសម្រាប់សុខភាពកំពុងផលិតថ្នាំវ៉ាក់សាំងសម្រាប់ការញៀនថ្នាំនិងថ្នាំបំបាត់ការឈឺចាប់ដែលមិនផ្ទុកសារធាតុញៀនពីរដ្ឋធានី Washington ខ្ញុំស៊ូបចិន្ដា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពោជិននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពោជិនបាទអរគុណវឌ្ឍនាការខ្វះខ្ចលអុកស៊ីហ្សែននៅក្នុងផ្នែកមួយនៃមន្ទីរពេទ្យកុមារនៅក្នុងប្រទេសឥណ្ឌាបានត្រូវរាយការណ៍ថាបាននាំឲ្យកុមារយ៉ាងហោចណាស់ក៏ជាង10នាក់ដែលបានស្លាប់នៅក្នុងរយៈពេលប្រមាណថ្ងៃថ្មីៗនេះយោងទៅតាមឪពុកម្ដាយហើយនិងរដ្ឋមន្ត្រីបានប្រាយដឹងថាចំនួនកូនក្មេងស្លាប់មានចាប់តាំងពីយ៉ាងហោចណាស់ក៏35នាក់ទៅដល់60នាក់ដែលចាប់តាំងពីថ្ងៃទី7ខែសីហាមកការស៊ើបអង្កេតមួយកំពុងធ្វើឡើងនៅក្នុងមន្ទីរពេទ្យនៅក្នុងរដ្ឋឧត្តរប្រទេសលោករ៉ាជីវហ្គូទេឡាចៅក្រមសង្កាត់នោះបាននិយាយកាលថ្ងៃសៅរ៍ថាការស្លាប់នោះបណ្ដាលមកពីបុព្វហេតុធម្មជាតិហើយលោកបានបដិសេធថាមន្ទីរពេទ្យអស់ខ្យល់អុកស៊ីហ្សែន
បណ្ដាញផ្សាយព័ត៌មានរដ្ឋនៅក្នុងប្រទេសអារ៉ាប់រួមឬ United Arab Emirates ប្រាប់ឲ្យដឹងថាទាហានប្រទេសអារ៉ាប់រួមឬ United Arab Emirates 4នាក់បានស្លាប់នៅក្នុងការធ្លាក់ឧទ្ធម្ភាគចក្រមួយគ្រឿងនៅក្នុងប្រទេសយេម៉ែនទីភ្នាក់ងារព័ត៌មានវ៉ាមបានរាយការណ៍កាលពីព្រឹកថ្ងៃសៅរ៍ថាទាហានទាំងនោះបានចូលរួមនៅក្នុងយុទ្ធនាការដែលដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីវាយប្រហារពួកឧទាមនិកាយស៊ីអ៊ីតនៅក្នុងប្រទេសយេម៉ែនការប្រយុទ្ធបានរីកកាន់តែធំឡើងនៅសប្តាហ៍នេះនៅក្នុងរដ្ឋអាភើនីលភាគអេសាននៃប្រទេសស៊ូដង់ថ្មីបើកងទ័ពរដ្ឋាភិបាលបានកាន់កាប់ទីស្នាក់ការដ៏សំខាន់របស់ពួកឧទាមក៏ដោយមនុស្សម្នាក់បានស្លាប់កាលពីថ្ងៃសៅរ៍ហើយជាច្រើនអ្នកទៀតបានរងរបួសនៅពេលដែលមនុស្សម្នាក់បានបើកបររថយន្តបុកទម្លុះវងបាតកោនៅឯការជួបប្រជុំរបស់ពួកប្រកាន់ពុជសាសស្បែកសហៅថា White Supremacist នៅក្នុងទីក្រុង Charlottetown សំទោស Charlottesville នៅក្នុងរដ្ឋ Virginia សហរដ្ឋអាមេរិកគេមិនទាន់ដឹងនៅឡើយថាតើមនុស្សប្រមាណអ្នកបានរងរបួសនៅក្នុងអបអតវហេតុនោះទេកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅ